នាងក៏បានជាកូនជាមួយខ្ញុំអស់រយៈពេល3ឆ្នាំហើយពេលនោះខ្ញុំក៏បានឃើញនាងជិះឡានទំនើបជាមួយនឹងគ្នាសុំទៅផងខ្ញុំក៏មានមិត្តប្រុសហើយនៅថ្ងៃខួបកំណើតរបស់នាងខ្ញុំបានចំណាយប្រាក់ដែលសន្សំរបស់ខ្ញុំរយៈពេល3ខែទិញខ្សែកដែលនាងចូលចិត្តឲ្យកាដូទៅនាងគេចំណាយពេលតែមួយថ្ងៃបញ្ចប់ក្តីស្រឡាញ់របស់ខ្ញុំរយៈពេល3ឆ្នាំសុំទៅផងញ៉ាំយឺតចុះបើសិនជាអូនចូលចិត្តបងនាំអូនមកញ៉ាំរាល់ថ្ងៃតើឆ្ងាញ់ទេចាប់ពីថ្ងៃស្អែកទៅហាងមួយនេះគឺជារបស់នាងអាឡូ20នាទីទៀតបងទៅដល់ហើយរើចាំបង20នាទីទៀតអាឡូបងទៅដល់រយៈពេល2នាទីទៀតនាងអាចជ្រើសរើសរវាងខ្ញុំនិងគេតែម្នាក់គត់អូនមកដល់ហើយមកអង្គុយចុះសិនទៅតែនោះជាមិត្តភក្តិរបស់អូនមែនទេនឹងសៅធានខ្ញុំសុំទៅឲ្យខ្ញុំសុំទៅបងមិនបន្ទោអូនទេគ្មានអ្វីត្រូវសុំទោសទេមកពីបងមិនល្អមិនអាចផ្ដោតអ្វីអូនបានបងធ្វើឲ្យអូនខាត់ពេលរាប់ឆ្នាំដែលនៅជាមួយបងហើយពួកយើងចុចឡានត្រង់នេះហើយអាយ៉ាបើឯងបើទៅមុខទៀតប្រកាសជាខ្ទេចឡានវ៉ាងយូហេជៀនអ្នកតាពីក៏មកដែរមកអូបងប្រុសទី2ក៏ហាញមកដែរមែនហើយមើលចុះខ្ញុំយកបន្លែធម្មជាតិផ្សាយគាត់ទៀតហ៎មកពួកយើងចាប់ទៅបងមិនចាស់តានេះណែទេមិនគុណអ្នកត្រូវបោះចោលត្រូវតែសុខស្រីគឺវាមិនសម្បូរនៅទីក្រុងទេប៉ុន្តែទីនេះមិត្តភក្តិបងមកលេងហើយនឹងមិត្តភក្តិបងអាចមានបញ្ហាគេតែឃើញដល់បងហ្នឹងបងកុំគិតបែបហ្នឹងអីមិត្តភក្តិពួកយើងស្គាល់គ្នាតាំងវ័យកុមារនោះបងទី2ពួកយើងមកដល់ហើយមកចេញចូលមកបងទី2ក្នុងខែនេះខ្ញុំទិញគ្រឿងបន្លាស់ឡានចូលច្រើនណាស់ចាប់ខ្ញុំរើសគ្រឿងបន្លាស់ល្អៗជូនបងបងទី2ក្នុងខែនេះរោងចក្រខ្ញុំមិនសាច់ដំណើរការល្អទេនេះវាជាបញ្ហាធំក្នុងអាជីវកម្មហើយទៅឲ្យទៅលបបន្លែបើអញ្ចឹងពួកបងចេះគ្នាចោះខ្ញុំលាបន្លែសិនអូខ្ញុំនៅទីនេះបើមានអ្វីត្រូវនិយាយសូមនិយាយតាមត្រង់មកអាជីវកម្មឆ្នាំនេះមិនសូវល្អទេនិយាយតាមត្រង់ចុះក្នុងពេលនេះខ្ញុំក៏ពិបាកដែរតើបងពិតជាមានបញ្ហាមែនទេមែនហើយបងទី2ពួកយើងគឺជាបងប្អូនមានទុក្ខលំបាកត្រូវតែជួយគ្នាតែខ្ញុំគ្មានលុយទេហេជាណហេជាគឺមានលុយច្រើនជាងខ្ញុំគេគាត់ជួយបងបានបងទី2តែលុយរបស់ខ្ញុំគឺជាគ្រួសារខ្ញុំជាអ្នកកាន់បើអញ្ចឹងឯងខុសទៅនេះទៅប្រាប់ថាខ្ញុំជាអ្នកខ្ចីខ្ញុំជឿថានាងប្រកាសជានឹងជួយមិនចោលក្រទេមកវូឯងស្ដាប់ឮទេនឹងបងទី2គ្មានប្រាក់ទេដោះបងឃើញទេគ្រាន់តែឮបងមានបញ្ហាគេរបាត់ទៅហើយថ្ងៃនេះបើបងមិនចង់ញ៉ាំអាហារពេលល្ងាចជាមួយនឹងខ្ញុំទេពួកខ្ញុំទៅក្រុមហ៊ុនវិញហើយណាបងទី2ខ្ញុំក៏ដូចគ្នាបងឃើញទេនេះជាមិត្តភក្តិល្អរបស់បងទី2ក្នុងកាលនេះមានលុយ200000បងយកសិនចុះចាំមិនចាំអត់ខ្ញុំវិញខ្ញុំដឹងថាបងកំពុងមានបញ្ហាមកវូឯងមានលុយមកពីណាខ្ញុំបានទៅផ្ទះប្រាប់ប្រពន្ធខ្ញុំថាបងមានបញ្ហាខ្ញុំក៏បានយកលុយសមឲ្យបងទៅឯងទៅមកបានសួរខ្ញុំថាខ្ញុំយកលុយនេះធ្វើអ្វីផងឯងប្រកល់លុយនេះខ្ញុំបងប្រុសកាលពី2ឆ្នាំមុនបងក៏ធ្លាប់ឲ្យលុយខ្ញុំខ្ចីពេលនោះបងឲ្យខ្ញុំខ្ចីក៏មកបានសួរខ្ញុំថាតើខ្ញុំសុំអូនវិញទេមកវូឯងយកលុយនេះទៅវិញចុះមិនអីទេបងយកចុះក្រែពួកយើងគឺជាបងប្អូននេះតែកូនដេះហើយនៅនឹងតែដេកលុះបងញ៉ាំចាំហូបនេះសោះតែមិនសើមិញមិនអីទេបងមិនញ៉ាំទេអូនទៅតើបងកែបានទេបងតែតែត្រឡប់មកវិញយឺនឬមិនក៏បងមិនចាំមកជួបគ្រួសារទេការងាររបស់បងច្រើនអូននៅផ្ទះមិនដឹកការងាររបស់បងទៅបងធ្វើនេះក្រែងដើម្បីគ្រួសារ
អ្នកណាទៅដឹងថានេះគឺជាលេខដ៏សាររបស់បង បើចឹងថ្ងៃស្អែកអូនទៅកន្លែងធ្វើការរបស់បងធ្វើការជំនួសបងទៅ បានបងនៅផ្ទះមួយកូនខ្ញុំទៅធ្វើការ បងឈីនេះជាបញ្ហារបស់ក្រុមហ៊ុនតើគាត់អាចដោះស្រាយបានទេមិនទេឲ្យនេះធ្វើសិនចុះបងថ្លៃនេះគឺជាអាហារប្រចាំថ្ងៃរបស់បងឈីដែលគាត់ញ៉ាំរាល់ថ្ងៃ ជាធម្មតាគាត់តែញ៉ាំបែបនេះ ពិតមែនហើយពេលខ្លះរវល់200ពេលញ៉ាំមិនបានផងនេះគឺជាប្រវត្តិរបស់អតិថិជននៅក្នុងខែនេះ ដោយសារវានៅចុងខែមិនប្រញាប់ធ្វើវាមុន មិន ទេ បានទេរាល់ថ្ងៃនេះមិនងាយស្រួលក្នុងការរកអតិថិជនទេបើយូរមិនប្រយ័ត្នទេអតិថិជននឹងបានទៅដល់អ្នកដទៃបងថ្លៃអតិថិជនខំមកឲ្យទៅជួបគាត់នៅយប់នេះត្រូវកាយបងទៅជួបគាត់ផ្ទាល់អូគិតថាការងារនៅក្រៅងាយស្រួលខ្លាំងណាស់មែនទេ នៅមួយកូនថ្ងៃស្អែកខ្ញុំទៅធ្វើវាឆាប់ទៅ តើនាងជាអ្នក ខ្ញុំ ណា ជាភរិយារបស់លោកឈីសម្រាប់កិច្ចការងារនេះលោកអាចនិយាយជាមួយខ្ញុំ ឡូ បាន តាមទ្រព្យចាស់មុននឹងនិយាយការងារផឹក3កែវសិនទៅ សុំទោសលោកចាងតែខ្ញុំមិនចេះផឹកទេ នាងមិនចេះផឹកទេមកនិយាយការងារជាមួយខ្ញុំមកផ្ដំមកខ្ញុំតិចទេនាងគ្មានភាពស្មោះត្រង់ទេកិច្ចសហការនេះគួរតែបំភ្លេចចោលឈប់សិនលោកចាងសុំទោសមកយឺតហើយសុំលោកកុំខឹងអីតើនេះមានន័យយ៉ាងម៉េចវិញអាយ៉ានាងមិនដឹងពីកិច្ចការងាររបស់ពូយើងទៅឥឡូវខ្ញុំពិន័យខ្លួនឯងបីពេងពេញទី2ពេញទី3មក មើលការងាររបស់បងចុះវាលំបាកណាស់មិនក៏បងខំប្រឹងទៀត គ្មានផ្លូវទេព្រោះតែបងជាមនុស្សប្រុស ខ្ញុំក៏ត្អូញត្អែព្រោះមិនចង់ឲ្យបងលំបាក ពូយើងក្របើមិនខំប្រឹងមិននឹងខ្លាចទៅជាអ្នកមាន អូ ទេ នគិតថាគ្រប់គ្រាន់ហើយមិនចង់ឲ្យបងហត់នឿយពេកទេ បងមិនខ្លាចថាមនុស្សគ្រប់គ្នាគឺថាពឹងផ្អែកលើបងតែបងខ្លាចថាគ្មាននរណាម្នាក់ពឹងផ្អែកពេលដែលបងក៏លែងមើលទៅក្រោយបើបងមិនខ្លាំងបងអាចមើលថែគ្រួសារនេះយ៉ាងម៉េចទៅ នោះក្រៅជាសោឈីពេលនោះគេធ្វើឯងយំរកខែមិនក៏បងញ៉ាំនំប៉័ងទៀតហើយ បងគ្រាន់ចង់សន្សំលុយខ្លះក្រែបានលុយទីផ្ទះ បងចង់ទៅផ្ទះបែបណាមើលចាស់អូនមកទិញសាច់យើងធ្វើញ៉ាំទេ សុំទៅផងបងនិយាយហើយថ្ងៃនេះអូនចង់យ៉ាងម៉េច អូន ទៅ រងចាំឡើង5នាទីហើយបងជិះតាក់ស៊ីអីក៏យឺតយ៉ាងនេះមើលមិត្តប្រុសរបស់មិត្តភក្តិអូនចាស់គេមានឡានខ្លួនឯងមិនពិបាកអញ្ចឹងទេ បងហើយមិនញ៉ាំ តើ សិន បងកំពុងធ្វើអ្វីអូនអនុញ្ញាតឲ្យបងនិយាយនៅបានហើយអូនខាងហើយមិនញ៉ាំទេអេតែចង់ទៅនេះមិនអីទេមកតិចទៀតក៏មិនរកខ្ញុំហី អូនណាលុយក្នុងកងទៅបាត់ទៅហើយ អូនបានដល់វាយកទៅទិញកាបូបថ្មីអស់ហើយ ក្រែក្នុងកងអូនមាន20000ហើយលុយនេះបងសន្សំទុកទីផ្ទះទេ បងនិយាយបែបនេះមានន័យថាម៉េចក្រៅពួកយើងជាប្តីប្រពន្ធមិនអាចដកលុយបានទេចាំមើលខ្ញុំទៅសួរគេឲ្យច្បាស់សិនអេមិនបាច់ទេវាមិនមែនជាកំហុសរបស់គាត់ទេហេតុអីបានជាបងផាត់ទៅដល់កូនចិន ទៅដល់កូននេះសព2ម៉ោងទៀតគឺផុកកំណត់បងផឹកវាទៅកបោកចាស់ជីនោះគឺជាផ្លែឈើនៅទៅដល់កូនថ្មី បងចំណាយប្រាប់ប្រមាណទិញវា មិនថ្លៃទេគេប្រម៉ូសិនច្បាប់ចម្លងដែលលោកផ្ញើខ្ញុំនោះគឺខុសហើយណាលោកតកែអាចបដូរបានទេខ្ញុំមិនធ្វើឆាប់ធ្វើថ្មីខ្ញុំអត់ណាបាទខ្ញុំធ្វើវាម្ដងទៀត ឲ្យបងជួយខ្ញុំទៅញ៉ាំអីបងចង់ធ្វើឲ្យទៀតហើយ ចាំមួយផ្លែទៅបងធ្វើកម្មតិចសិនជួយធ្វើខ្ញុំបានថ្ងៃនេះមក បងលើកខ្ញុំឲ្យជួយទៅទេបានទេបងធ្វើអីទៅនឹង លើកនេះសូមលោកធ្វើបានល្អ ឲ្យខ្ញុំនិយាយប្រមាណដល់ទៀតចាំបាយគ្នាមែនទេ បានហើយបើសិនជាអូនចង់បាយក៏បាយចុះ ខ្ញុំខុសហើយបងគិតតែធ្ងន់ធ្ងរមែនទេបើបងចង់ទៅចុះកុំត្រឡប់មកវិញ សិនអូនមកខុសទេប្រហែលជាបងស្រឡាញ់អូនពេកបងទៅ ឯត្រូវយ៉ាងម៉េចគេមានតែថ្មីហើយមើលទៅមកពីខ្ញុំមើលកំបញ្ចូលភ្នែកទៅធ្វើឲ្យបាត់បង់កូនយើងនឹងខំតស៊ូទាំងអស់គ្នាដើម្បីអនាគតរបស់ពួកយើង បងដឹងហើយ